កូនឲ្យប្រយ័ត្នខ្ញុំជាធំមួយពីសម័យឈៀនឡុងនៃរាជវង្សឈៀងទោះបីជាការដេញថ្លៃដំបូងរបស់ខ្ញុំគឺ20លានក៏ដោយប៉ុន្តែខ្ញុំមានតម្លៃត្រឹមតែ8លានប៉ុណ្ណោះធ្វើផ្លូវទៅកុំមើលស្រាលខ្ញុំគ្រាន់តែដោយសារតែខ្ញុំស្លៀកស្បង់ជេវរព្រះសង្ឃអីប៉ុន្តែខ្ញុំមានតម្លៃ200លានការដេញថ្លៃនេះពិតជាគួរឲ្យចាប់អារម្មណ៍ណាស់ត្បូងយេតលូដែលមានតម្លៃចាប់ផ្ដើមចំនួន20លានដុល្លារមានតម្លៃត្រឹមតែ8លានដុល្លារប៉ុណ្ណោះខណៈដែលត្បូងខេសាដែលមានតម្លៃចាប់ផ្ដើមចំនួន80000ដុល្លារមានតម្លៃ200លានដុល្លារតើអ្នកគិតយ៉ាងណាចំពោះអាវផាយរបស់លេងលេងថេងវាមើលទៅដូចជាវត្ថុចាស់មួយសម្រាប់ខ្ញុំប៉ុន្តែម្ដងទៀតខ្ញុំមិនមានអារម្មណ៍ថាខ្ញុំចាស់បែបនោះទេខ្ញុំពិតជាមិនប្រាកដទេតើវាមិនសាមញ្ញទេតើអ្នកឃើញក្មេងនោះឈរនៅទីនោះទេគាត់គឺជាតារាដែលកំពុងរះឡើងក្នុងពិភពនៃការបរបាញ់ទំនិញថោកគ្រាន់តែដើរតាមគាត់ហើយថតរូបអ្វីដែលគាត់ចូលចិត្តនៅពេលក្រោយខ្ញុំស្គាល់គាត់ថែមទាំងបានរកឃើញការបញ្ចុះតម្លៃដ៏អស្ចារ្យនៅតូបរបស់ខ្ញុំកាលពីលើកមុនទៀតផងអ្នកនិយាយត្រូវការចាត់ទុកគាត់ជាពន្លឺណែនាំពិតជាជម្រើសដ៏ឆ្លៀសវៃមួយដោយមិននឹកស្មានដល់ទាំង00ជុំនិងដែលវិញសេសុទ្ធតែនៅទីនេះមើលទឹកមុខដ៏គួរឲ្យខ្លាចរបស់ពួកគេយើងគ្មានជម្រើសអ្វីក្រៅពីបោះបង់ចោលឡើយបន្ទាប់មកខ្ញុំបានទៅម្ខាងគាត់បានលើកទូរស័ព្ទឡើងហើយចុចទៅលេខជីដូនរបស់គាត់ដែលនៅមិនឆ្ងាយប៉ុន្មានទេសូមស្វាគមន៍មកកាន់ការដេញថ្លៃនីតិក្រដៅរបស់យើងទំនិញដំបូងនៅក្នុងការដេញថ្លៃនេះជាថូមួយមកពីសម័យឈៀនឡុងនៃរាជវង្សឈៀងការដេញថ្លៃចាប់ផ្ដើម300000យើងសូមលើកទឹកចិត្តអ្នករាល់គ្នាឲ្យចូលរួមក្នុងការដេញថ្លៃ35000ទៅ38000 43000ថូនេះមានតម្លៃប្រហែល600,000យន់ធ្វើការផ្ដល់ជូនដើម្បីសាកល្បងទឹកជាមុនសិន53000គឺជាតម្លៃដែលខ្ញុំទើបតែប្រកាសនៅពេលដែលការដេញថ្លៃត្រូវបានដាក់ចេញអាលីងលីងតាវនិងអាដាវិនទីអន្ទះសារចង់ដើរតាមពីក្រោយខ្ញុំហើយចាប់ផ្ដើមស្រែកសួរតម្លៃ63000 73000គឺដូចដែលខ្ញុំទាអញ្ចឹងខ្ញុំត្រូវបានគេកំណត់គោលដៅហើយជាសំណាងល្អខ្ញុំបានរៀបចំទុកជាមុនបើមិនដូច្នោះទេពួកអាឆ្កួតទាំងពីរនាក់នឹងបានបំផ្លាញភ្នូរតម្លៃ200លានយន់ហើយសៀងប៉ាវមានអារម្មណ៍ខ្មាស់អៀនថូនេះឥឡូវសាមដោយសារស្នាដៃរបស់ Leonardo da Vinci ដោយវិធីនេះសូមអនុញ្ញាតឲ្យខ្ញុំប្រាប់អ្នកថ្ងៃនេះជាមួយយើងទាំងពីរនាក់នៅទីនេះកុំគិតពីការទិញទំនិញថោកម្ដងទៀតអីត្រឹមត្រូវហើយការវិភាគទិន្នន័យជាមូលដ្ឋានទាំងអស់របស់អ្នកពីមុនត្រូវបានកត់ត្រាទុកនៅលើទូរស័ព្ទរបស់អ្នកយើងបានវិភាគរាល់ចលនារបស់អ្នកយ៉ាងច្បាស់លោកបន្ទាប់គឺជាចំណុចលេចធ្លោមួយនៃការដេញថ្លៃនេះចង្ក្រានធូបឆាយដែលមានតម្លៃខ្ពស់សម្រាប់ប្រមូលទុកតម្លៃចាប់ផ្ដើម20លានយើងខ្ញុំសូមស្វាគមន៍អ្នកទាំងអស់គ្នាក្នុងការចូលរួមក្នុងការដេញថ្លៃ23លាន25លានបំណែកឆាយលើតម្លៃ27លានយន់នេះហាក់ដូចជាល្អឥតខ្ចោះតាមពិតវាគឺជាវត្ថុបុរាណវប្បធម៌ដែលបានស្ដារឡើងវិញនេះបណ្ដាលឲ្យវាត្រូវបានបញ្ចុះតម្លៃយ៉ាងខ្លាំង27លានដុល្លារគឺលើសពីតម្លៃពិតរបស់វាទៅទៀតប៉ុន្តែដោយសារអ្នកចង់ទទួលបានអ្វីមួយពីខ្ញុំដោយមិនគិតថ្លៃបន្ទាប់មកអ្នកមិនអាចបន្ទោសខ្ញុំបានទេខ្ញុំនឹងផ្ដល់ជូន30លាន31លាន40លាន41លានឆាជាមួយទឹកស៊ីអ៊ីវតោះបន្តបន្ថែមទៀតប្រហែលជាប្រសិនបើអ្នកស្រែកវាម្ដងទៀតខ្ញុំនឹងឲ្យវាទៅអ្នកអ្វីមួយដែលមានតម្លៃ8លាន41លាននៅតែពេញចិត្តនឹងខ្លួនឯងខ្លាំងពេកនឹងមានពេលមួយដែលអ្នកនឹងយំទោះយ៉ាងណាក៏ដោយដើម្បីទទួលបានអាវផាយនោះទង្វើនេះនៅតែត្រូវបន្តទៅមុខទៀតគ្មានអាហារសម្រន់អ្នកបានទៅឆ្ងាយពេកហើយបន្ទាប់ពីនិយាយបែបនោះរួចខ្ញុំក៏ធ្វើពុតជាខឹងនឹងគាត់បានងាកហើយចាក់ចេញពីតំបន់ដេញថ្លៃខ្ញុំមិនដែលគិតថាអ្នកSAS Explosion នឹងមានថ្ងៃនេះទេពួកគេមិនអាចឈ្នះរបស់របរសំបីតែមួយនៅក្នុងការដេញថ្លៃនោះពិតជាគួរឲ្យអាណិតណាស់នៅពេលនេះនៅជ្រុងមួយនៃការដេញថ្លៃបរិសុទ្ធចំណាស់ម្នាក់ដែលមានរូបរាងសប្បុរសកំពុងដើរមករកខ្ញុំនេះជាជីដូនដែលខ្ញុំទើបតែតាក់ទងតាមទូរស័ព្ទជួយមើលថែជំនួសខ្ញុំអាប៉ាវហេតុអ្វីបានជាអ្នកហៅខ្ញុំមកប្រញាប់ម្លេះយាយខ្ញុំត្រូវថតរូបអាវផាយនេះឲ្យខ្ញុំពេលក្រោយគ្រាន់តែជាអាវទ្រនាប់ដែលរហែកព្រោះតម្លៃ80,000 ដុល្លារអាប៉ាវសូមកុំចាញ់បោកគេអីលោកយាយនេះជាក្បាលវើធ្វើពីសម្បុកមាសជាអំណោយពីព្រះពុទ្ធរូបរស់ស៊ីចៅជូនព្រះចៅអធិរាជឈៀនឡុងក្នុងឱកាសខួបកំណើតគម្រប់80ព្រះវស្សារបស់ព្រះអង្គវាមានតម្លៃប្រមូលខ្ពស់ខ្ញុំកំពុងត្រូវបានគេកំណត់គោលដៅហើយវាមិនងាយស្រួលសម្រាប់ខ្ញុំក្នុងការរៀបការទេមានតែជីដូនទេដែលអាចធ្វើវាដោយខ្លួនឯងបានទុកវាឲ្យខ្ញុំមិនដែលស្រមៃថាថ្ងៃណាមួយខ្ញុំអាចចូលរួមការដេញថ្លៃបានទេដោយវិធីនេះចុះបើមានអ្នកផ្សេងចង់ទិញអាវផាយនេះដែរបន្ទាប់មកបន្ថែមប្រាក់បន្ថែមទៀតប្រសិនបើគាត់ផ្ដល់តម្លៃខ្ពស់លុយប៉ុន្មានទៀតបន្ទាប់មកផ្ដល់ជូនតម្លៃខ្ពស់ជាងប៉ុន្មានអាប៉ាវសូមប្រាប់តម្លៃទាបបំផុតរបស់អ្នកមកបើមិនដូច្នោះទេខ្ញុំដែលជាជីដូននឹងមិនមានអារម្មណ៍ជឿជាក់ទេក្រោម180លានធ្វើបន្តិចតើអ្នកនិយាយប៉ុន្មាន180លានអាប៉ាវឯងនិយាយពិតមែនឬក៏ខ្ញុំថ្លង់ហើយស្ដាប់មិនច្បាស់យាយមើលមិនឃើញអ្វីទេហើយយាយក៏មិនបាននឹកខុសដែរនោះគឺ180លានក្នុងករណីមាននរណាម្នាក់ចូលចិត្តវាដរាបណាវាមិនលើសពីតម្លៃនេះអ្នកអាចដំឡើងថ្លៃតាមដែលអ្នកចង់បានកុំស្ទាក់ស្ទើរយកព្រមខ្ញុំយល់ហើយខណៈពេលដែលការដេញថ្លៃនៅតែបន្តមិនយូរប៉ុន្មានអាវផាយដែលខ្ញុំទន្ទឹងរង់ចាំយ៉ាងអន្ទះសារនោះបានបង្ហាញខ្លួននៅលើឆាកដេញថ្លៃយាយក៏ចង់សាកល្បងនៅពេលនេះដែរត្រៀមខ្លួនរួចជាស្រេចដើម្បីធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅក្នុងការដេញថ្លៃនេះវត្ថុចុងក្រោយនៅក្នុងការដេញថ្លៃគឺខ្សែដៃពណ៌លឿងនិងស្បង់ជេវរព្រះពុទ្ធសាសនាបន្ទាប់ពីការវិតម្លៃរបស់អ្នកជំនាញរបស់យើងអាចបញ្ជាក់បានថាវាមានតាំងពីរាជវង្សឈិងការដេញថ្លៃចាប់ផ្ដើម80,000យ៉ាងណាមិញពេលពិធីករនិយាយចប់ភ្លាមវាហាក់ដូចជាគ្មាននរណាម្នាក់នៅក្នុងបន្ទប់ចាប់អារម្មណ៍នឹងអាវផាយនោះទេយ៉ាងណាមិញគ្រាន់តែមើលរូបរាងនេះមើលទៅដូចជាគ្មានអ្វីក្រៅពីសម្លៀកបំពាក់ចាស់និងរហែកនោះទេតើអ្នកណានឹងសុខចិត្តចំណាយប្រាក់80,000យន់ដើម្បីថតរូបវត្ថុដែលមានប្រភពដើមមិនច្បាស់លាស់
នៅពេលនេះលីងលីងសង្កេតឃើញថាខ្ញុំកំពុងធ្វើប្រងើយកន្តើយគាត់បានសន្និដ្ឋានភ្លាមថានេះជាអាវផាយដែលគ្មានតម្លៃរបស់របរដែលដាក់ចុងក្រោយដូចនេះជាធម្មតាមិនសូវមានតម្លៃទេខ្ញុំមិនដឹងថាអ្នកបានរកឃើញអ្នកជំនាញទាំងនេះនៅឯណាទេរឿងនេះមិនចាស់ប៉ុន្មានទេគឺមុនឆ្នាំ2000ដោយនិយាយដូច្នេះប៉ុន្តែប្រសិនបើអ្នកអាចឈ្នះវានៅពេលចាប់ផ្ដើមដេញថ្លៃខ្ញុំនៅតែមានឆន្ទៈខ្ពស់ដាវីនស៊ីពិតជាងងខ្លោចណាស់ទោះបីជា80,000មិនមែនជាចំនួនច្រើនក៏ដោយប៉ុន្តែប្រសិនបើមនុស្សគ្រប់គ្នាដឹងថាអ្នកបានចំណាយប្រាក់80,000 យន់ដើម្បីទិញសម្លៀកបំពាក់ដែលរហែកមួយនោះនឹងធ្វើឲ្យខូចកេរ្តិ៍ឈ្មោះរបស់អ្នកយ៉ាងធ្ងន់ធ្ងរនៅក្នុងឧស្សាហកម្មនេះនោះសមហេតុផលអរគុណព្រះជាម្ចាស់ដែលអ្នកនៅទីនេះបើមិនដូច្នោះទេយើងប្រកាសជាខាត់បងយ៉ាងធំធេងនៅថ្ងៃនេះមិនទាន់មានអ្នកណាស្នើសុំលើផ្លាកសញ្ញានៅឡើយទេកុំខ្ជះខ្ជាយពេលវេលារបស់មនុស្សគ្រប់គ្នាប្រកាសជាបន្ទាន់អំពីលោកលីវប៉ាវកាលណាអាវផាយនេះត្រូវបានប្រគល់ជូនខ្ញុំដឹងថានេះនឹងជាលទ្ធផលនៅពេលនេះជំរើសតែមួយគត់ដែលនៅសល់គឺការប្រកាសបោះបង់ចោលយាយឲ្យហេតុអ្វីបានជាយាយនៅតែឈរនៅទីនោះប្រញាប់ឡើងហើយដេញថ្លៃយកអាវក្រោះតម្លៃ200លានយន់នោះទៅវាហៀបនឹងរត់ចោលហើយលោកម្ចាស់អ្នកកំពុងកាន់ផ្លាកសញ្ញាមួយហើយហេស្រីស្អាតមើលចុះគ្មានអ្នកណាចង់បានអាវទ្រនាប់នេះទេចុះ8,000វិញខ្ញុំចង់យកវាប្រសិនបើអាចហាខ្ញុំបាននិយាយថាជីដូនតើអ្នកគិតថានេះជាផ្សារលក់បន្លែមែនទេអ្នកអាចចរចាបានដោយសេរីប្រសិនបើអ្នកមិនយល់ទេកុំខ្មាស់អៀននៅឯការដេញថ្លៃមែនហើយលោកចាស់ការដេញថ្លៃចាប់ផ្ដើមរបស់ពួកគេទាំងអស់គឺថេរទោះបីជាវាមិនអាចលក់ចេញបានក៏ដោយក៏តម្លៃទំនងជាមិនធ្លាក់ចុះដែរម្ចាស់ផ្ទះដ៏ស្រស់ស្អាតតើអ្នកបានគិតរឿងនេះចប់ហើយឬនៅអាវផាយនេះបានបរាជ័យក្នុងការលក់ដេញថ្លៃតើអ្នកគិតថាអ្នកអាចលក់ពួកគេបានទេឥឡូវនេះខ្ញុំសុខចិត្តចំណាយ8,000ឱកាសនេះបានបាត់បង់ទៅហើយវានឹងបាត់បង់ជារៀងរហូតមែនហើយអ្វីដែលស្ត្រីចំណាស់រូបនេះនិយាយទោះបីជារដប់ក៏ដោយក៏វាសមហេតុផលណាស់ព្រោះវាអាចលក់បានក្នុងតម្លៃ$8,000ហើយអ្វីបានជាថតរូបទាំងស្រុងយាយស៊ីងធ្វើដូចដែលអ្នកនិយាយ8,000ហើយយុវជនគួរតែរៀនពីរឿងនេះមើលចុះវាត្រូវបានដកចេញឥឡូវនេះវាមិនចាំបាច់ដូចនេះទេខ្ញុំគួរតែដឹងច្បាស់ជាងការស្ដាប់រឿងមិនសមហេតុផលទាំងនេះខ្ញុំមានអារម្មណ៍ថាខ្ញុំបានបាត់អាវផាយមួយដែលមានតម្លៃ200លានខ្ញុំទិញវាក្នុងតម្លៃត្រឹមតែ8,000ប៉ុណ្ណោះហានាងពិតជាសមនឹងកេរ្តិ៍ឈ្មោះរបស់នាងជាទេពធីតារបស់ខ្ញុំមែនសូម្បីតែខ្ញុំក៏មិនអាចគូបគងវិធីសាស្ត្រសាមញ្ញនេះបានដែរអ្នកមិនបានថតរូបវត្ថុណាមួយសូម្បីតែមួយតើអ្នកមានអ្វីឆ្មើងឆ្មៃម្ល៉េះអ្វីដែលខ្ញុំមានមោទនភាពគឺមិនមែនជារឿងរបស់អ្នកទេប៉ុន្តែក្រុមឆ្វេងរបស់អ្នកឲ្យស្ត្រីចំណាស់ពិនិត្យវាដោយប្រុងប្រយ័ត្នកុំឲ្យខាតបង់ធំតើអ្នកចង់មានន័យយ៉ាងណាដោយនិយាយដូច្នេះអត្ថន័យតាមភញ្ញៈព្យាយាមយល់វាដោយខ្លួនឯងលោកគ្រូដាវីនស៊ីលើកនេះយើងពិតជាត្រូវបានបោកបញ្ឆោតដោយកញ្ចប់ទឹកជ្រលក់មែនគាត់ចិត្តណាបំពងតម្លៃដើម្បីឲ្យយើងអាចទិញរបស់របរទាំងពីរនោះបានវាជាកំហុសរបស់អ្នកទាំងអស់អ្នកល្ងងកិច្ចសហប្រតិបត្តិការរបស់យើងកុំគិតពីវាផង